ចាអរគុណច្រើនអញ្ចឹងសម្រាប់បងអូនស្រីស្រីអូនវិញចាតើបងអូនធ្លាប់បានប្រើប្រាស់នៅទំនាក់ទំនងតាមបែបអហិង្សាសកម្មនេះបែបណាខ្លះក៏ដូចជាធ្លាប់ប្រើប្រាស់តាមទំនាក់ទំនងអហិង្សាសកម្មនេះជាមួយនឹងខាងក្រុមជំរោះជនជាតិឬក៏ជនជាតិឬក៏សាសនាផ្សេងគ្នានឹងបែបណាខ្លះដែរបងអូនចាអើយខ្ញុំភ្ជាប់ជាមួយនឹងបងដែលគាត់បានលើកឡើងជំរោះជនជាតិនឹងដែរទី1បទពិសោធន៍ខ្ញុំផ្ទាល់ដែលខ្ញុំបានទៅអីវគ្គបណ្ដុះបណ្ដាលសន្តិភាពនៅខេត្តកំពង់ចាមគឺជំរោះជនជាតិទី1យើងទៅនឹងសត្វតែជាខ្មែរហើយនៅនឹងគឺអីគាត់សត្វតែជាជនជាតិចាមទាំងអស់អញ្ចឹងយើងត្រូវដឹងថាគាត់ចូលចិត្តអីមិនចូលចិត្តអីយើងដឹងហើយថាជនជាតិចាមគឺគាត់អត់ញ៉ាំសាច់ជ្រូកទេសាច់កាយក៏គាត់អត់ញ៉ាំដែរអញ្ចឹងយើងអត់ត្រូវនិយាយអ្វីឬក៏ធ្វើម្ហូបអ្វីដែលគាត់មិនចូលចិត្តប៉ុន្តែបើសិនជាយើងសម្របខ្លួនទៅតាមពួកគាត់វិញយើងសុខចិត្តអត់ញ៉ាំសាច់ជ្រូកមកពេលពីពេលហ្នឹងក៏អត់អីដែរអញ្ចឹងវាអាចកាត់បន្ថយបានថាការនិយាយស្ដីឲ្យគាត់ឈឺចាប់ហើយអីមួយវិញទៀតហ្នឹងគឺតកតនឹងនិយាយពីការធ្វើការងារដោយការងារជាក្រុមអីចឹងតកតនឹងសាសនាសាសនាអីចឹងចាអញ្ចឹងបើតាមបងបាននិយាយរៀបរាប់ខាងដើមណាតកតមួយការប្រើប្រាស់នៅទំនាក់ទំនងអហិង្សាសកម្មក្នុងស្ថានភាពរស់នៅរបស់បងក៏ដូចជាការសិក្សាអញ្ចឹងបងអាចរៀបរាប់ខ្លីបន្តិចបានទេតកតជាមួយនឹងអត្ថប្រយោជន៍នៃអហិង្សាសកម្មណាតាមការយល់ឃើញក៏ដូចជាបទពិសោធន៍របស់បងប្អូនផ្ទាល់វាមានសារៈសំខាន់អីខ្លះដែរឬក៏ជួយអីខ្លះដល់បងប្អូនគ្រួសារនិងសង្គមអីចឹងណាចា៎បើតាមការតំណាក់តំណងអហិង្សាសកម្មគឺជួយដល់ខ្ញុំបានច្រើនហើយទី1ខ្ញុំអាចសម្របសម្រួលបានតាមកលៈទេសៈហើយសម្រាប់ឲ្យសង្គមវិញហើយបើនិយាយពីសង្គមវិញយើងធ្វើខ្លួនឯងផ្ទាល់រួមទាំងគ្រួសារនឹងហើយក៏ជួយដល់សង្គមធ្វើឲ្យសង្គមមានសន្តិភាពសេដ្ឋកិច្ចប្រទេសជាតិរីកចម្រើនចាអញ្ចឹងសម្រាប់លោកគុណគីមមានអ្វីបន្ថែមពីលើទៀតទេលោកផលប្រយោជន៍ចាំពិតមានច្រើនហើយសម្រាប់ការប្រើប្រាស់ក៏ដូចគ្នាដែរក្នុងការអនុវត្តជាក់ស្ដែងចាំពិតយើងប្រើប្រាស់ជាប្រចាំទំនាក់ទំនងហិង្សាសកម្មណាគ្រាន់តែតិចនឹងច្រើនដោយផ្អែកទៅលើបុគ្គលគ្រួសារខ្លះបើនិយាយពីរបៀបនៃការបដៅកូនបែបត្រជាក់ហើយអាហ្នឹងដូចយើងប្រើប្រាស់ភាសាចិត្តវិទ្យាអញ្ចឹងណាមានន័យថាកាលណាមនុស្សទទួលបានការអប់រំឬក៏ការនិយាយពាក្យពីរោះពីសាទៅកាន់កូនរបស់គាត់កូនរបស់គាត់នឹងយកអាហ្នឹងទៅប្រើប្រាស់សម្រាប់ជីវិតប្រចាំថ្ងៃរបស់គាត់អញ្ចឹងកាលណានៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងគាត់បានប្រើប្រាស់ព្រោះចាប់ផ្ដើមចេញពីបុគ្គលដូចមហាកោសលនោះលើកឡើងអញ្ចឹងនោះថាកាលណាបុគ្គលមានសន្តិភាពបាទឬក៏មានការស្ងប់ស្ងាត់ហ្នឹងធ្វើឲ្យគ្រួសារហ្នឹងចាប់ផ្ដើមមានសន្តិភាពហើយហើយកាលណាគ្រួសារមានសន្តិភាពវាពង្រីកវិសាលភាពរបស់វាទៅកាន់សង្គមណាធ្វើឲ្យសង្គមរីកចម្រើនឬក៏មានសន្តិភាពហើយសង្គមមួយមានភាពរីកចម្រើនឬក៏មានសន្តិភាពទៅបានហ្នឹងធ្វើឲ្យប្រទេសជាតិហ្នឹងមានសន្តិភាពអញ្ចឹងកាលណាសន្តិភាពរបស់ប្រទេសហ្នឹងធ្វើឲ្យពិភពលោកមានសន្តិភាពហើយអញ្ចឹងភ្ជាប់ទៅអាហ្នឹងដូចជាលោក Martin Luther King គាត់លើកឡើងអញ្ចឹងថាកាលណាទង្វើអយុត្តិធម៌កើតឡើងនៅក្នុងកន្លែងណាមួយវានឹងរៀបថ្បាតទូទាំងពិភពលោកអញ្ចឹងភ្ជាប់ជាមួយគ្នានឹងទฤษฎីរបស់មហាកោសនន្តហើយមហាកោសនន្តលើកឡើងបញ្ជាក់ថាកាលណាខ្លួនយើងម្នាក់ឯងបានធ្វើសន្តិភាពសម្រាប់ខ្លួនឯងមានន័យថាយើងចូលរួមចំណែកវិភាគទៅដល់ពិភពលោកហើយ
ចឹងក៏ដូចគ្នានៅក្នុងសង្គមរបស់យើងជាក់ស្ដែងក្នុងការអនុវត្តហ្នឹងគឺនៅក្នុងគ្រួសារត្រូវតែចាប់ផ្ដើមនិយាយស្ដីជាមួយគ្នាពីរូបវិសាហើយដូចគេតែងតែចែករំលែកតាម Facebook ណាគេថារបស់ដែលមិនប្រើលុយហើយប៉ុន្តែយើងអាចធ្វើបានដូចជាការញញឹមដាក់គ្នាការនិយាយពាក្យពីរោះបាទនិយាយមួយគ្នាហេតុអីយើងចាំប្រើលុយអាហ្នឹងអត់ចាំបាច់ប្រើលុយទេអាចយើងគ្រប់នេះធ្វើបានហើយហើយធ្វើឲ្យយើងមានសុភមង្គលនៅក្នុងទំនាក់ទំនងទៅទៀតណែនោហ្នឹងគឺយ៉ាងហោចណាស់ក៏យើងសាងសុភមង្គលយើងអត់មានអារម្មណ៍ឈឺចាប់នៅពេលនិយាយជាមួយអ្នកហ្នឹងហើយចង់និយាយទៅទៀតបាទហ្នឹងទី1ទី2កាលណាគ្រប់គ្នាបានទទួលអាហ្នឹងហើយចេះចែករំលែកទៅដល់អ្នកដទៃទៀតអញ្ចឹងធ្វើឲ្យកាត់បន្ថយទាក់ទងជាមួយនឹងអំពើហិង្សាផ្សេងផ្សេងដែលកើតឡើងតាមរយៈការវាយតម្លៃគ្នាទៅវិញទៅមកហើយអាហ្នឹងគ្រោះថ្នាក់ណាស់កាលណាដែលយើងអត់ប្រើប្រាស់ហើយប្រើការវាយតម្លៃតើបងឧទាហរណ៍ថាយើងអត់ប្រើសង្កេតបានច្រើនឬអ្នកដតីយើងទទួលព័ត៌មានណាឬគេថាអានឹងចោលឬក៏អីស្អាប់ចូលរួមអ្វីបាទហើយអញ្ចឹងសង្គមមួយកាលណាតែយើងមិនប្រើការសង្កេតច្រើនចៃដន្យអានឹងអត់ចូលចិត្តបុគ្គលណាហើយគាត់ស្រែកថាអានឹងចោលតើមានរឿងអីកើតឡើងបាទអញ្ចឹងយើងត្រូវតែសង្កេតឲ្យបានច្រើនប្រើទំនាក់ទំនងជាមួយគ្នាដោយនិយាយហើយនឹងស្វែងយល់ជាមួយគ្នាឲ្យបានច្រើនជាជាងការវាយតម្លៃដោយអត់បានគិតមើលអំពីតម្រូវការអត់គិតមើលពីអារម្មណ៍របស់ខ្លួនអត់ប្រើការសង្កេតហ្នឹងដើម្បីកាត់បន្ថយនៅទំនាស់ដែលកើតឡើងតាមរយៈការមិនប្រើប្រាស់ទំនាក់ទំនងហិង្សាហ្នឹងហើយសួរថាតើនៅក្នុងសង្គមយើងធ្លាប់មានគេប្រើប្រាស់អត់តាមពិតដូចខ្ញុំបញ្ជាក់ខាងដើមយើងថាគ្រប់គ្រួសារទាំងអស់មានប្រើប្រាស់រហូតមកប៉ុន្តែដោយសារតែយើងមិនប្រើពាក្យបច្ចេកទេសយើងថានិយាយជាមួយគ្នាឲ្យគ្រូពិសាទៅគ្រូសាមានសុភមង្គលហ្នឹងអញ្ចឹងយើងប្រើប្រាស់គឺថានៅពេលដែលយើងប្រើពាក្យបច្ចេកទេសទៅហាក់ដូចជាថ្មីសម្រាប់យើងគ្រប់គ្នាបាទអញ្ចឹងខ្ញុំមានដំណឹងទាក់ទងនឹងការចូលរួមនៅក្នុងការប្រើប្រាស់ទ្រឹស្ដីអហិង្សាសកម្មហ្នឹងចា៎ហើយចុះនិយាយពីសម្រាប់បងអូនផ្ទាល់ណាដែលធ្លាប់ពេលមុនដែលបងមានតំណែងជាមួយនឹងក្រុមចំណុះជនជាតិផ្សេងមានធ្លាប់គិតថាចង់សាកល្បងសិក្សាស្វែងយល់ពីពួកគាត់ទេចាតាមពិតខ្ញុំដំបូងឡើយខ្ញុំពេលដែលជួបពួកគាត់ខ្ញុំនិយាយដល់ត្រង់ចាញ់ពីចិត្តរបស់ខ្ញុំជួបពួកគាត់ក៏ដំបូងគឺខ្ញុំអត់ហ៊ាននៅក្បែរគាត់ហ្មងអារម្មណ៍ប្រាក់ប្រាប់ថាអត់ហ៊ាននៅក្បែរគាត់ទេដូចជនជាតិឥស្លាមអញ្ចឹងពេលដែលខ្ញុំទៅដល់គាត់នេះសូម្បីតែតង្គុយចិត្តហ្នឹងក៏ហ៊ានតង្គុយដែរដល់ពេលបានរៀនសូត្របានឲ្យនៅក្បែរមួយគាត់ចោះការចោះធ្វើឲ្យបាត់ពិសោធន៍ផ្ទាល់អញ្ចឹងទៅតាមពិតពួកគាត់មិនមែនជាមនុស្សដែលដូចអ្វីដែលយើងបានគិតថាពួកគាត់ជាមនុស្សបែបហ្នឹងតែពួកគាត់មិនមែនជាមនុស្សបែបហ្នឹងទេពួកគាត់ពេលទៅដល់ជាក់ស្ដែងទៅពួកគាត់ចិត្តល្អជួយទាំងឲ្យទេសនានៅឲ្យបាយអញ្ចឹងអញ្ចឹងគឺនៅពេលដែលជួបជាមួយពួកគាត់ជាក់ស្ដែងគឺវាខុសពីអ្វីដែលយើងក្លបកិត្តកាពីមុនណាហ្នឹងហើយចាតែឥឡូវហ្នឹងបាត់ខ្លាចនៅបើសិនជាមានមិត្តភក្តិខាងអ៊ីស្លាមឬក៏អ្នកផ្សេងដែលផ្លែកមុខអីនៅហ៊ានតំណងមួយគាត់ទេហ៊ានអីតាំងពីខ្ញុំមានមិត្តភក្តិអ៊ីស្លាមមកខ្ញុំលេងភ័យខ្ញុំហ៊ានញ៉ាំអីមួយគាត់តែត្រូវយល់ពីចិត្តគាត់ថាពួកគាត់អត់ចូលចិត្តហូបសាច់ជ្រូកទេអញ្ចឹងយើងពេលខ្លះយើងតែត្រូវសម្របខ្លួនតាមពួកគាត់អញ្ចឹងមិនមែនឃើញគាត់អត់ចូលចិត្តហូបសាច់ជ្រូកហើយហៅគាត់ទៅឲ្យអង្គុយអីអញ្ចឹងយើងអាចសម្របខ្លួនទៅតាមពួកគាត់វិញក៏វាល្អដែរចាអញ្ចឹងគឺយើងទៅចេះចាប់ដើមយល់ពីគ្នាទៅវិញទៅមកពីវប្បធម៌ផ្សេងគ្នាចាអរគុណច្រើនសម្រាប់បងស្រីអញ្ចឹងសម្រាប់លោកគុណគីមវិញដែរចាអញ្ចឹងសម្រាប់ជាមតិបរបស់លោកផ្ទាល់ណាតើលោកយល់ឃើញថានៅក្នុងប្រទេសកម្ពុជាយើង
តែជាសំណុំពររបស់លោកតែយើងគួរធ្វើយ៉ាងណាដើម្បីនាំមកនៅសន្តិភាពជូនដល់ប្រទេសជាតិបាទអរគុណច្រើនជាក់ស្ដែងតើតាមយើងក្នុងការអនុវត្តព្រឹត្តិអហិង្សាសកម្មរឿងចម្បងបំផុតហ្នឹងគឺមនុស្សត្រូវតែសិក្សាស្វែងយល់ពីគ្នាបាទចា៎ហើយត្រូវតែប្រើការសង្កេតជាវិយតម្លៃត្រូវគិតពីតម្រូវការរបស់បុគ្គលម្នាក់ម្នាក់ហើយមួយវិញទៀតយើងក៏ប្រើថាដូចយើងមានន័យថាយើងយល់ពីគេព្រោះមនុស្សម្នាក់ម្នាក់អត់អាចធ្វើឲ្យដូចគ្នាទាំងអស់ហើយអញ្ចឹងត្រូវនិយាយពីគេហៅសញ្ញាខណ្ឌមានន័យថាត្រូវចេះទទួលនូវភាពផ្សេងគ្នារបស់មនុស្សហើយយើងក្នុងការអនុវត្តជាក់ស្ដែងជាទូទៅនៅពេលដែលមានបញ្ហាកើតឡើងយើងច្រើនតែបន្ទោសអ្នកដទៃច្រើនជាងខ្លួនឯងនេះទី1ទី2ច្រើនតែគិតតែពីតម្រូវការខ្លួនឯងតែអត់គិតពីតម្រូវការអ្នកដទៃទេអញ្ចឹងដើម្បីកាត់បន្ថយឬក៏ទប់ស្កាត់ទាក់ទងហិង្សាកើតឡើងតាមរយៈទំនាក់ទំនងរបស់យើងគឺយើងត្រូវតែទី1ត្រូវយល់ពីអារម្មណ៍នៃការឆ្លើយតបរបស់យើងហ្នឹងថាបញ្ហាកើតឡើងដោយសារអីជាពិសេសនៅតាមដងផ្លូវដែលយើងមើលឃើញណាចាដល់ប៉ះគ្នាបន្តិចបន្តួចហ្នឹងគាត់អត់ក៏អត់និយាយគ្នាទេបែរជាគាត់និយាយមួយទូរស័ព្ទវិញបាទហ្នឹងគឺយើងមើលឃើញនៅក្នុងជាក់ស្ដែងណាអញ្ចឹងភាសាហិង្សាសកម្មហ្នឹងកាលណាមានប៉ះគ្នាបន្តិចបន្តួចគឺយើងចាប់ផ្ដើមបែរមុខរកគ្នាបង្ហាញស្នាមញញឹមហើយយើងនិយាយអាចបើសិនតែយើងខុសនៅពេលហ្នឹងយើងដឹងភ្លាមភ្លាមយើងអាចសុំទោសបាទអញ្ចឹងមានន័យថាយើងយល់ចាប់ផ្ដើមយល់ពីអារម្មណ៍របស់គេយល់ពីអារម្មណ៍ខ្លួនឯងបើសិនជាយើងយល់កាលណាយើងយល់ពីខ្លួនឯងយល់ពីតម្រូវការខ្លួនឯងអញ្ចឹងយើងក៏គិតថាតើអ្នកដទៃគេត្រូវការអីដែរអញ្ចឹងរបៀបនៃការឆ្លើយតបវាខុសគ្នានឹងពេលដែលយើងអាចដបងពេលប៉ះគ្នាតិចតួចហ្នឹងកាលណាយើងអត់គិតពីគេអត់គិតពីខ្លួនឯងនិយាយមួយទូរស័ព្ទតែម្ដងបាទអញ្ចឹងរបៀបនៃការអនុវត្តអហិង្សាសកម្មរឿងលំបាកបំផុតគឺដោយសារតែបើយើងគិតតាមប្រព័ន្ធប្រវត្តិសាស្ត្រឬក៏អីហ្នឹងឬក៏ការអប់រំអីហ្នឹងពីដើមច្រើនតែយើងអត់និយាយគ្នាមានបញ្ហាអីយើងច្រើនតែនៅដោយឡែកពីគ្នាហើយវាតម្លៃថានឹងចេះចុះតែបើសិនតែយើងចាប់ផ្ដើមនិយាយគ្នាប្រើទំនាក់ទំនងតាមបែបអហិង្សាសកម្មហ្នឹងគឺបញ្ហាយើងអាចដោះស្រាយជាមួយគ្នាបានអញ្ចឹងគ្រប់គ្នាសុទ្ធតែអនុវត្តបានពួកកន្លងមកយើងធ្លាប់អនុវត្តនៅក្នុងគ្រួសារហើយចាប់ផ្ដើមពួកភាសាហិង្សាសកម្មឬក៏ការដោះស្រាយទំនាស់ហ្នឹងគឺគេឲ្យចាប់ផ្ដើមពីបុគ្គលម្នាក់មិនមែនចាប់ផ្ដើមម្ដងទាំងអស់គ្នាទេកាលណាបុគ្គលម្នាក់ធ្វើបានអញ្ចឹងវាអាចពង្រីកនៅវិសាលភាពឧទាហរណ៍ថាខ្ញុំលើកឧទាហរណ៍ដូចនៅឥណ្ឌាអញ្ចឹងហាត់ម៉ាកុនធីដែលអាចពង្រីកវិសាលភាពដើម្បីកសាងសន្តិភាពឬក៏ដោះស្រាយតាក់ទងនឹងអាណានិគមរបស់អង់គ្លេសទៅលើឥណ្ឌាហ្នឹងដំបូងពីខ្លួនគាត់នៅពេលដែលគាត់ចាប់ផ្ដើមស្វែងយល់ពីក្នុងគ្រួសារគាត់ជាមនុស្សម្នាក់ដែលចូលរួមដើម្បីផ្លាស់ប្ដូរសង្គមប៉ុន្តែនៅក្នុងគ្រួសាររបស់គាត់មានបញ្ហាតែបន្ទាប់ពីគាត់ចាប់ផ្ដើមស្វែងយល់ពីរឿងហ្នឹងតើតោងអហិង្សាហ្នឹងគឺចាប់ផ្ដើមស្វែងយល់ពីគ្រួសាររបស់គាត់បាទអញ្ចឹងមានន័យថាភាសាអហិង្សាកម្មគឺជាភាសារបស់បេះដូងមិនប្រើអារម្មណ៍យកមកគិតទេគឺភាសាបេះដូងដែលយើងគិតថាតើគួរចូលរួមបែបណាដើម្បីដោះស្រាយទាំងអស់គ្នាមិនគិតតែខ្លួនឯងតែម្ដងត្រូវគិតអ្នកដទៃចាអរគុណច្រើនលោកអញ្ចឹងខ្ញុំមានយោបល់ប៉ុណ្ណឹងតើតោងជាមួយនឹងរបៀបនៃការប្រើប្រាស់អហិង្សាកម្មនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងចាអរគុណច្រើនសម្រាប់វាគ្មិនទាំងពីររូបដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចែករំលែកនូវចំណេះដឹងក៏ដូចជាបទពិសោធន៍ជូនទៅដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាចា៎ដោយសារតែពេលវេលាយើងបានមកដល់ទីបញ្ចប់ហើយ
ពីកម្មវិធីនាងខ្ញុំកានិកានិងសហការីក៏សូមអរគុណនិងសូមជម្រាបលាសូមខំថានឹងជួបគ្នានៅឱកាសក្រោយ